ចាជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរឆាណែលយើងត្រឡប់មកវិញទៀតហើយមកបង្ហាញបងប្អូនអំពីរបៀបធ្វើអំបុកស្រូវខ្ទិះអញ្ចឹងបងប្អូនខែនេះខែអំបុកហ្នឹងពួកយើងចាប់ដើមថតគឺខែ11អញ្ចឹងយើងមានអំបុកបងប្អូនយើងមានអំបុកចំនួន 150 ក្រាមយើងមានដូង 200 ក្រាមសាច់ដូងកោសបងប្អូនសាច់នេះវាស្ទើរខ្ចីស្រួយចាស់វាគេហៅថាដូងស្ងួតក៏វត្ត ហើយយើងមានខ្ទិះដូង 50 ក្រាមយើងមានប្រោនស៊ូការបងប្អូនស្កយើងស្កសយើងលើងខ្ញុំឃើញតាមផ្សារមានលក់ដែរស្កដែលមានពណ៌ត្នោតបែបនេះអញ្ចឹងបើសិនជាបងប្អូនអត់មានស្កពណ៌ត្នោតចឹងទេបងប្អូនអាចប្រើស្កសបានណាអាចប្រើស្កសជំនួសស្កត្នោតនេះបានតែបើមាននេះរសជាតិវាឆ្ងាញ់ជាងស្កសអញ្ចឹងតោះមកយើងមានអំបិល 1 ចិប មុនពេលយើងធ្វើគឺយើងគ្រាន់តែយើងដាក់ឆ្នាំងដាក់ឆ្នាំងដាក់ខ្ទិះចូលទៅដើម្បីដាក់វាឲ្យរលាយស្ករចូលអញ្ចឹងយើងដាក់ខ្ទិះយើងដាក់ស្ករយើងដាក់អំបិល 1 ចិបអំបិលនេះវាជួយឲ្យផ្អែមមុតបងប្អូនបើយើងអត់ដាក់អំបិលទេឲ្យការផ្អែមរបស់យើងវាខ្ទិះចូលមាត់អញ្ចឹងយើងជួយដាក់អំបិលទៀតដើម្បីជួយឲ្យយើងផ្អែមមុតយើងកូរ ពីពូបែបនេះឲ្យរនីស្កហើយពួកយើងនឹងរៀបអស់គ្នានេះស្គាល់ធ្វើញ៉ាំបងប្អូនអាសនេអីធ្វើញ៉ាំនៅគ្រួសារវាឆ្ងាញ់ហើយខែអំបុកស្រូវថ្មីជាទៀតបច្ចុប្បន្នញ៉ាំបងប្អូនធ្វើញ៉ាំសំសានពេលរសៀលក៏បានរួចថ្ងៃត្រង់ក៏បានក៏ពិបាកថ្ងៃត្រង់រួច ខ្ញុំមកអូននេះបន្តពីយើងដាំទីហើយនឹងស្ករនេះពុះហើយគឺយើងចាក់ចូលនឹងចានទុកវាមួយឡែកសិនហើយមួយទៀតបងប្អូនអំបុកបើសិនជាបងប្អូនទិញអំបុកមកពីផ្សារប្រហែលជាវាយូរថ្ងៃហើយវាអាចនឹងចូលខ្យល់អញ្ចឹងវាអាចនឹងអត់ស្រួយទេតែអំបុកនេះគឺយើងទិញដោយផ្ទាល់ពីអ្នកស្រុកហើយគាត់ទឹមតែបុកដាល់ទេអញ្ចឹងវានៅស្រួយតែបើសិនជាអំបុកបងប្អូនទិញពីផ្សារមក วิอัดใส่สวยบองโอนอายโยวีแต่ดะลิงนักนงนักนงชนังเอ้ยได้สูดนะบองโอนลิงวีออยวีสวยเต้ให้จำยอมมาเลียแต่แล้วนี่บอกยังจำไม่ลิงเต้ได้ซาเติมแต่ลิงให้ปิมซอนไม่เต้จังยังจะบอกโจลตัวมายังดะใส่ดงยังจะบอกใส่ดงหนึ่งบอกอายโยคลีสัน sạch bọc hiền tôm tít tới tọa máy dương chạc tì hai lần score đại dương đam vi mình nhấn chồ má dương cô về xong mất bọc bọc បងប្អូនបន្តពីយើងច្បល់វាសប់ហើយយើងអាចដាក់ចូលទៅក្នុងចានមកឆ្ងាញ់មែនទេបងប្អូនល្មមតែម្ដងណាស្ករប៉ុណ្ណឹងដូងប៉ុណ្ណឹងបុកប៉ុណ្ណឹងគឺល្មមញ៉ាំតែម្ដងអត់ផ្អែមពេកទេផ្អែមល្មមណាយើងអាចញ៉ាំជុំគ្រួសារបានណាបងប្អូនហើយអរគុណសម្រាប់ការតាមដានទស្សនាវីដេអូរបស់ពួកយើង Channel របស់ពួកយើងការគាំទ្រហើយសូមជួយគាំទ្របន្តណាបងប្អូនពួកយើងនឹងមានផលិតវីដេអូថ្មីៗជាច្រើនសម្រាប់បង្ហាញបងប្អូនសូមអរគុណច្រើន